និយ ogat ានស៊ើបអង្កេតនឹងអានុវត្តនេតិវិធីបានបណ្ដាញជនជាតិវៀតណាម106អ្នកចេញពីកម្ពុជាក្រៅលួចឆ្លងដែនសាណៅនឹងធ្វើការខុសច្បាប់ នាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍នាថ្ងៃទី1ខែមិថុនាឆ្នាំ2021នេះបានបញ្ដឹងជនជាតិវៀតណាមចំនួន106នាក់ចេញពីកម្ពុជាពាក់ព័ន្ធនឹងប័ណ្ណល្មើសលួចឆ្លងដែនស្នាក់នៅនិងធ្វើការដោយខុសច្បាប់នេះបើតាមអគ្គនាយកដ្ឋានអន្តោប្រវេសន៍ការបញ្ជូននឹងបណ្ដឹងចាញ់នេះធ្វើឡើងក្រោយទទួលបានការអនុញ្ញាតពីនាយឧត្តមសេនីយ៍ច័ន្ទថារ៉ាត់អគ្គនាយកយុត្តាប្រវេសន៍នៃនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ ខេត្តបានសហការជាមួយនឹងស្នងការនគរបាលខេត្តស្វាយរៀងនិងប៉ុស្តិ៍នគរបាលច្រកទ្វារអន្តរជាតិដែលបានសហការចូលរួមជាមួយនឹងតំណាងស្ថានទូតវៀតណាមប្រចាំកម្ពុជាបានបញ្ជូននឹងបੰដិញជនជាតិវៀតណាមចំនួន88នាក់ក្នុងនោះស្រី16នាក់តាមប៉ុស្តិ៍ច្រកទ្វារអន្តរជាតិបាវាត់ជាមួយគ្នានេះដែរនៅថ្ងៃទី1ខែមិថុនាឆ្នាំ2021វេលាម៉ោង11:20នាទីស្នងការព្រាមបੰដិញចាញ់ខេត្តប្រស័យហនុនៃអគ្គនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋាន អន្តរប្រវេសបានសហការជាមួយប៉ោះនគរបាលច្រកទ្វារអន្តរជាតិប្រជាខេត្តកម្ពូតបានបណ្ដាញជនជាតិវៀតណាមចំនួន18នាក់ចេញពីកម្ពុជាតាមប្រកាសរបស់ក្រសួងមហាផ្ទៃទៅប្រទេសដាមវិញដោយប្រទັບត racht ហាមចូលកម្ពុជារយៈពេល3ឆ្នាំ សូមបញ្ជាក់ថាជនបរទេសទាំង18នាក់ខាងលើនេះស្នាក់ការត្រៀមបណ្ដាញចាញ់ខេត្តប្រស័យហេនុទទួលពីស្នងការដ្ឋាននគរបាលខេត្តប្រស័យហេនុនិងខេត្តកោះកុងពាក់ព័ន្ធនឹងបទល្មើសលួចឆ្លងដែនស្នាក់នៅខុសច្បាប់និងល្មើសបម្រាមរបស់រដ្ឋបាលខេត្តពីនាងខ្ញុំសំអូនដាក់តាម news